អ្នកនរគ្នាចង់ដឹងហ្គេមនេះរន្ធត់ពីណាកុំភ្លេចចូលមកទស្សនាតបន្ទាប់មកអាប៉េម្នាក់នេះក៏បានចាប់យើងទៅទិញទៅគុំអ្នកគ្នាកុំភ្លេច Subscribe account នេះម្នាក់មួយផងបាទអ្នកគ្នាគេថាយើងបើកទ្វារបើកអីសិនហ្នឹងហើយឥឡូវយើងរកភ្លើងរកកង្តាឲ្យបើកសិនមក Start with the basics. នេះមានកភ្លើងអាកោអានេះវាមានដូចគ្រឿងភេសជ្ជៈយើងលក់ចឹងណា Just love their shawarma. Okay ឥឡូវយើងរកដើមមើលឲ្យអស់សិន okay ចុច just button on គឺ okay យើងមុនយើងលេងយើងដើរមើលជុំវិញនឹងបរិស្ថាននឹងសិនទៅខ្ញុំមានអារម្មណ៍ថាហ្គេមនេះ graphic វាចេញមកប៉ិតប៉ិនហ្មងណាគ្នា graphic វាចេញមកដូចអត់ចង់ឲ្យយើងមិនទេគេថា graphic វាប៉ិតប៉ិតហ្មង okay អឺឥឡូវយើង មានអារម្មណ៍ថា open ច្រើនណាស់ណាឥឡូវយើងទៅចុចតុងតាក់នេះម្ដង Open the អូ window. ដើម្បីចុចអានោះមួយទៀតសិនដើម្បីយើងបានបើកអាទ្វារតុរបស់យើងហ្នឹងណា Be sure to okay read អូ the ទ្វារយើងដំណើរការ okay They're super friendly, just like we អូ are. ខេមកលុយលក់នំអីគេនំអីគេ just បដោយអានំប្រភេទនំដូចនៅឥណ្ឌាប្រទេសអារ៉ាប់មិនដឹងប្រទេសណាដឹងណាគ្នាគេដាក់អានំហ្នឹងហ៎នេះអាសាច់កាគេនេះអ្នកគ្នាវ៉ាវប្រភេទនេះរូបនេះខ្ញុំមានន័យថាមិនអ្នកគ្នាកុំភ្លេច comment ប្រាប់ក្នុងវីដេអូហ្នឹងផង okay Smile, serve, ឥឡូវតើមានអ្នកមកទិញទេយើងនៅដើរមើលជុំវិញបរិស្ថាន ready សិន on ទៅ their way. ភ្លើងចុចបើកទៅវិញទៅមកទៅវិញទៅមកអូទូនេះឥឡូវយើងយកភេសជ្ជៈមែនអូនេះគ្រឿងបន្លែយើងចឹងណាអូអានេះអូមានចាយមកទិញមកចាយទិញអីចាយស្អាតស្អាតអូឥឡូវក៏ត្រូវការគាត់ក៏ត្រូវការនំនឹងមួយយកអាម៉ាអា150 okay ឥឡូវគឺយើងត្រូវការរៀបធ្វើឲ្យគាត់ okay ហើយដល់នំនំអូនេះនំឥឡូវយកនំមក okay យើងដាក់វាលើនេះលើជ្រុងយើងណាជ្រុង okay តោះមកយើងរកបន្លែគ្រឿងគ្រឿង okay នេះដាក់ស្អីនេះទឹកសសនេះយកដឹងទឹកអីទេ okay គ្រឿងគេហ្នឹងឯងអ្នកគ្នានេះប្រភេទសាច់មិនដឹងមិនសាច់ទេបារណៃខ្ញុំនឹងអត់ដែរញ៉ាំដែរអ្នកគ្នាអានេះបន្លែអានេះយើងដាក់បន្លែដាក់បន្លែមក okay ឥឡូវយើងយកសាច់យើងចាត់សាច់សិន okay ខនចាត់សាច់ហ្នឹងក៏រកមកយូរមែនណាគ្នា graphic វាចេញមកបែបពិតពិតទោះគេថាអានេះវាបែកក្នុង game នេះបើផ្សេងអញ្ចឹងណា okay យើងយក okay យើងបានសាច់ហើយតោះមកយើងទៅដាក់លើនំអូតោះមកយើងមូលវាមូលវា okay យើងមូលហើយយើងហកឲ្យចាស់ស្អាតចាស់ស្អាតណែអរគុណច្រើនថ្ងៃក្រោយកុំភ្លេចមកជួយទិញទៀតបាទចាអរគុណ okay អូស្អីគេហ្នឹងអូអូអ្នកគ្នាខ្ញុំលងភ្ញាក់ហ្មងណាអូស្អីគេមិញហ៎អូស្អីគេមិញមានអារម្មណ៍ថាដូចបិសាចបិសាចដូចអត់ក្អៅអត់អីទេហើយចង់ដឹងចេញមើលសិននេះអានេះយើងបិទចិត្តណោះមិញវាអានមកតាមណាអូភ័យបណ្ដោយអឺខ្ញុំខ្ញុំគិតថាហ្គេមនេះប្រហែលជាមានខ្មោចវារន្ធត់ណាហើយជាមាន okay ពូអូមកមកមកអូអូអ្នកគ្នាចង់ភ័យដែរតាអូមកមាត់គាត់អីចឹងអូម៉ែលេងលើកនេះជួបរបស់ពិតទេចាឬក៏យកនំមួយឥឡូវខ្ញុំដាក់នំមកអាប៉ែហ្នឹងមួយសិនអូយឃើញឃើញមាត់គាត់វាអាប៉ែហ្នឹងហើយមានអារម្មណ៍ថាលេងចង់លក់ឲ្យហ្មងណាអឺចាំមើលចង់ដឹងថាទៅមុខទីវាយ៉ាងម៉េចជាមួយអាប៉ែហ្នឹងយើងមហាណាមួយយើងប្រហែលងាប់គាត់ក្នុងកដាប់ដៃអាប៉ែហ្នឹងហើយអ្នកគ្នា okay យើងដាក់សាច់ដាក់អីវាមកហើយដាក់ថ្នាំពុលដាក់អីវាមក okay មូលហើយយកឲ្យវា okay អូអ្នកខ្ញុំមានអារម្មណ៍ថាមាត់អាប៉ែហ្នឹងអីចឹងខ្ញុំចង់ខ្លាចមែនតាអូស្អីគេអូសាច់មានអាហារនេះបើចេញមកគួយតាក់ទាញអូអូជុំអាប៉ែនេះមកពីណាទៀតអេ bro bro អូវាចាប់យើងតាណាអ្នកគ្នាអូ my god អូ វ៉ាវនេះមានអារម្មណ៍ថាដូចលូផុកមកចឹងនេះឥឡូវណាចេះអូមានអារម្មណ៍ថានេះដូចនៅកន្លែងលូផុកភួចឹងណាអូឥឡូវយកដឹងទៅណាថាទៅណាទៅណីទេណាគ្នាអូជប់ដល់អូមានអារម្មណ៍ថានោះដូចមនុស្សហោះមកញក់នេះមនុស្សហោះនោះនោះណាគ្នាអូតិចយើងនៅឋានរស់តិចកាពាក់នឹងចាប់យើងមកឋានរស់ Oh my God ធ្វើមកទៅជុំខ្ញុំនៅណាចេះណាគ្នាខ្ញុំនៅណាចេះអូជួយប្រាប់ផងអូអាពាក់នេះអត់ដឹងថាវាចាប់យើងណាអ៊ុស្ដីលេបជួបាត់អូវ៉ាវាមាន return ហ្គេមយើងក៏ថាដល់វាចប់ត្រឹមហ្នឹងហើយតែចាំណាគ្នាទៅមក part 2របស់គ្នារសារតែហ្គេមនេះមើលទៅវារៀងវល់វល់ដែរណាអរគុណអ្នកគ្នាសម្រាប់ការទស្សនាមើលវីដេអូរបស់ខ្ញុំបាទអ្នកគ្នាមានសុខភាពល្អ bye bye.